ខ្ញុំលើកដៃបងណែឲ្យអ្នកលើកដៃអត់បានសួរចេញគណៈសុំនមស្ការតាមគុំលោកចាស់គ្រូគណៈសុំកម្មាទុកគុំទៀតដែលចាំមានសម្លេងអ្នកចិត្តខាងក่อนជ្រៀងថ្ងៃហ្នឹងលោកចាស់គ្រូគណៈចង់បើទួសួរលោកចាស់គ្រូបច្ចៈកន្លែងសិក្ខាបទទី6ពីកាលមិញហ្នឹងក្នុងករណីដែលពីហ្នឹងអត់កម្មបោសទេលោកចាស់គ្រូប៉ុន្តែដោយសារជំងឺឬក៏ដោយសារក៏ខែសុខភាពអញ្ចឹងក៏អត់ពិសារលនេះទេអញ្ចឹងកណាសូមទូលលោកចាស់គ្រូថាតើអានិសង្សដែលលោកចាស់គ្រូបញ្ចូលអំពីសិក្ខាបទទី6មិញហ្នឹងក្នុងបោសហ្នឹងតើអ្នកដែលអត់កម្មបោសទេប៉ុន្តែគាត់ធ្វើអញ្ចឹងរាល់ថ្ងៃបានបងគេគាត់ថាហ្នឹងវាសុខភាពល្អខ្ញុំកណាឃើញគាត់និយាយគំពីទុកថាអត់ញ៉ាំល្ងាចអញ្ចឹងកណាសុំទូសួរបងបច្ចៈលេនឹងថាក្នុងករណីដែលអ្នកអត់កណ្ដាលផលសុទ្ធទេប៉ុន្តែធ្វើអញ្ចឹងអត់ពិសាអីល្ងាចទេតែគាត់ថានឹងសុខភាពល្អទេហើយតែគាត់បានអនុសង្ឃអអ្វីដែលលោកចាស់គ្រូមានតម្រូវការមិនដែរទេហើយមួយទៀតអ្នកដែលអត់ទូចិត្តជ្រៀនលោកចាស់គ្រូដូចថាតែទទួលបានអនុសង្ឃបើចម្រៀងដូចជាអ្វីដែលលោកចាស់គ្រូបានគួរក្នុងមេរៀនយើងដែរទេទៀតកណាសុំពីសំណួរនេះទៀតសូមអរគុណទៀតបងណែសំណួរហ្នឹងក៏ល្អដែរសម្រាប់យើងពិចារណាតាមពិតយើងរក្សាសិលគឺយើងដើម្បីធ្វើឲ្យចិត្តរបស់យើងល្អហើយនៅក្នុងសិលហ្នឹងវាមាន2យើងធ្លាប់សិក្សាមកហើយគឺមានវិរតិជាតួចេតនាក្នុងការវាចាមានសម្បត្តិវិរតិនិងសមាទានវិរតិអ្នកខ្លះគាត់អត់សមាទានទេប៉ុន្តែគាត់មានធម្មជាតិល្អរបស់គាត់ដែលគាត់តែងតែមិនធ្វើរឿងមិនល្អអ្នកខ្លះគាត់អត់ចូលចិត្តច្រៀងអត់ចូលចិត្តរាំអីចឹងទៅគាត់មិនមែនអ្នកសាសិលប៉ុន្តែគាត់ជាធម្មជាតិអញ្ចឹងអត់ចូលចិត្តចម្រៀងអត់ចូលចិត្តរាំអីគេបួររាំគាត់ចេះរាំនឹងអីចឹងទៅតែគាត់មិនមែនបានតាំងចិត្តថាគាត់អ្នករសាសិលបោសុតអីទេប៉ុន្តែគាត់អត់ចូលចិត្តរាំអីចឹងទៅឃើញអ្នករំគាត់មិនថាមិនចូលចិត្តឬអត់ខ្ជិលមើលទេផងគាត់ថាហូតហូតឈិញហូតស្អីស្អីហ្នឹងខ្លះលឺញាតិញោមគាត់និយាយយ៉ាងគាត់គាត់ថាឃើញគេរំហ្នឹងគាត់ខ្មាស់ចំនួនប្រហែលដល់រំផងគាត់មានអារម្មណ៍អៀនចំនួនគេទៅទៀតណាអ្នកខ្លះនៅធម្មជាតិរបស់គាត់មកអញ្ចឹងអញ្ចឹងយើងសួរថាបានអានិសង្ឃបែបណារឿងអានិសង្ឃបែបណាបែបណានោះដែលនិយាយពីអានិសង្ឃតិចឬក៏ច្រើនវាអាស្រ័យទៅលើផ្លូវចិត្តរបស់យើងបើយើងយល់ចំណុចហ្នឹងថាហ្នឹងវារឿងអត់ប្រយោជន៍មែនច្បាស់ដោយបញ្ញារបស់ខ្លួនឯងថាអាហ្នឹងអត់ប្រយោជន៍មែនទោះបីថ្ងៃឧបោសថក្តីមិនថ្ងៃឧបោសថក្តីអញអត់ធ្វើមែនចាំថាអូថ្ងៃហ្នឹងឧបោសថអត់ច្រៀងមួយថ្ងៃចាំស្អែកឡើងច្រៀងមួយថ្ងៃដាក់ការ៉ាអូខេក្នុងផ្ទះច្រៀងនាំប្តីនាំប្រពន្ធរាំច្រៀងណាលោតហក់អញ្ចឹងយើងមើលពីចិត្តរបស់យើងថាយើងលះជាមនុស្សលះបង់មែនអត់ឬក៏ចាំតែថ្ងៃទៅណេហាតែធ្វើអញ្ចឹង អញ្ចឹងបើសិនយើងសង្កេតសន្តានចិត្តរបស់យើងយើងយល់ថាយើងរក្សានឹងដើម្បីលះកិលេសមែនអញ្ចឹងក្នុងហ្នឹងញាតិញោមតាំងចិត្តរក្សាឲ្យធ្វើបានថាហ្នឹងវាជាគ្រឿងលះបង់កិលេសមែនអាហ្នឹងវាជារឿងល្អអាហ្នឹងបានអានិសង្ឃច្រើន
ប៉ុន្តែដូចអ្នកខ្លះគាត់អត់ពិសាអាហារល្ងាចព្រោះគាត់ចង់សម្រករាងឲ្យរាងគាត់ស្អាតឲ្យគេមើលទៅស្វែលឲ្យប្តីស្រឡាញ់ឲ្យសង្សារស្រឡាញ់ណាថែរាងឲ្យដូចកញ្ញាបវរកញ្ញាអាហ្នឹងមើលទៅមានលះកិលេសណាគេធ្វើ fasting អីខ្លះគេតម8ម៉ោងខ្លះ2ដល់10ម៉ោងខ្លះ24ម៉ោងអាត្មាឃើញខ្លះគេញ៉ាំតែមួយពេលទេដើម្បីសម្រករាងហើយញ៉ាំនឹងគេអត់ញ៉ាំបាយទេគេញ៉ាំតែបន្លែញ៉ាំអីតិចតួចដើម្បីឲ្យរាងគេស្អាតយល់ទេអញ្ចឹងសួរថាតើគាត់តមនឹងដើម្បីលះកិលេសឬក៏តមដើម្បីរាងស្អាតបើតមរាងស្អាតមានអានិសង្ឃណាកើតវាមកពីណាចេញពីកិលេសតដាលហ្នឹងណាធ្វើរាងស្អាតឲ្យប្តីមើលតដាលហ្នឹងមានចេញពីសង្រោមក្នុងកបោសិតណាអត់ប៉ុណ្ណាឬក៏ឲ្យមើលគេមើលឃើញថាគាត់នឹងស្អាតហ្នឹងអញ្ចឹងវាជារឿងឬក៏ដើម្បីតែសុខភាពខ្លួនគាត់តែម្យ៉ាងមិនមែនគិតដើម្បីលះបង់ឯណាញោមអញ្ចឹងអត់ទេណាអញ្ចឹងយើងមើលពីផ្លូវចិត្តរបស់អ្នកដែលខំតមខំអីហ្នឹងមើលពីចិត្តរបស់គាត់បើញោមចង់បានអញ្ចឹងមែនញោមឧស្សាហ៍បោសិតទៅគិតលះបង់ឲ្យបានទាំងបន់ឲ្យរាងស្អាតឲ្យសុខភាពល្អទៀតអាហ្នឹងបើយើងគិតទៅរកផលប្រយោជន៍បានទាំងសងខាងទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តក្នុងថ្ងៃហ្នឹងហើយយើងតមល្ងាចទៅបើអ្នកជួយចាត់តមហើយណាបងផានីបយលគាត់ទៅអាហ្នឹងមិនមានអ្នកធ្វើអញ្ចឹងបានណាឲ្យគាត់រសារប៉ោសិតទៅល្អបើនៅជាងការគាត់តមតែល្ងាចបានតែនៅឆេងផ្សេងទីក៏នៅចង់ស្អាតច្រើនទៀតហ្នឹងវានៅដាច់តដាលប៉ោហ្នឹងយើងមើលគណៈចិត្តហ្នឹងហើយអរគុណទៀតគណៈយល់ទៀតចាក់ត្រូវគណៈអរគុណដែរចាក់ត្រូវគណៈបាយអត់ដើម្បីអីចាក់ត្រូវចាក់ត្រូវចាំគណៈម៉ែមិនអាអានិយាយទូទៅណាប៉ះពាល់ញាតិញោមអីមិនអីប៉ះញោមជន់ហេងមួយអញ្ចឹងគាត់ថាអត់អីទេចាក់ត្រូវកណ្ដាលអញ្ចឹងល្អតើហ្នឹងតាមដើម្បីរៀងស្អាតឬមួយក៏តាមយ៉ាងមិនជន់ហេងតាមខ្លាច់ឡើងក្លោតាមខ្លាច់ឡើងស្អាតក៏តំដើម្បីសុខភាពអត់ញ៉ាំបាយល្ងាចទេអត់ដែរញ៉ាំទេណែអរថាខ្ញុំថែមកប៉ោសិតមួយទៀតទៅល្អហើយធ្វើឯងកុំប្រអងកណាគួររឹងនឹងមួយដែរបង្គួរអីចង់សើចឬមួយក៏មិនចង់សើចទេនិយាយម្នាក់នោះគាត់ថាអូខ្ជិលហើយអញតំបាយល្ងាចរហូតហើយកូនសត្វបើតាន់ចង់អញខ្ជិលទៅពីហ៎ជាលះធំតង់ទៅលំរហូតថ្ងៃត្រង់មួយយកមកត្រងីទៀតអីស៊ីខ្ជិលអញ្ចប់អញ្ចប់ស៊ីបាយរងីរហូតមកអញ្ចឹងហើយតែពេញចឹងទៅខ្ញុំពីបានពីខានអីហេតុក៏មើលចេតនាគាត់ខ្ជិលនឹងប្រតែគាត់ខ្ជិលទៅពីទៅវិញទៅណែពេលខ្លះធុញនៅនឹងសម្បែងថ្មាអីហ្នឹងក៏អញ្ចឹងមានធ្លាប់ពេលខ្លះមានអារម្មណ៍បែបហ្នឹងបើព្រលឹមឡើងហ្នឹងគោពោះឃ្លានចង់ឆានអីចឹងទៅហើយពេលខ្លះទៅពងធ្វើការងារអីពងជក់ទៅសេឯកសារវាយកាំងពឹងគឺឃើញដល់ម៉ោងឆានណាទៀតហ្នឹងមិនទាន់ធ្វើការហើយផងខ្ជិលឡើងឆានទៅទៀតមានអារម្មណ៍ពេលខ្លះធុញ
ជាមួយនឹងប៉ុន្តែបើអត់នៅឃើញណាបើអត់ឆានត្រង់ល្ងាចអត់អីឆានឡៃហែអញ្ចឹងក៏ទៅឆានទៅពេលខ្លះទាំងអត់ចង់ឯងតែនៅឃើញថាជាតម្រូវការរាងកាយបើអាចវាហត់អាចវាហែអីចឹងទៅប៉ុន្តែខ្លះក៏មិនចង់ដែរធុញនឹងការឆានអីនឹងទៅទៀតថាលេបឆានម្ដងអាចអត់ហែបានមួយទឹកអីបើហើយជាខ្ជិលឡើងឆានហ្នឹងតែវាហែហ្នឹងឯងអញ្ចឹងអឺបានព្រះរហន្តខ្លះលោកធុញអញ្ចឹងដែរប៉ុន្តែលោកធុញមិនមែនធុញដោយតោសៈធុញដោយនេះអុពជាព្រះអនុណាមកទឹកបានលោកឆានម្ដងណាលោកបិណ្ឌបានម្ដងមកលោកចូលទៅក្នុងព្រៃបាត់លោកឆានហើយយកបាយដែលលោកឆានសោះក្នុងបាត់លោកលៀងលោកយករាយដាក់តាមមែកឈើតាមអាឈើងាប់ងាប់ហ្នឹងលោកហាលទៅលោកចូលនៅរោត7ថ្ងៃលោកចេញមកវិញយកបាយដែលក្រៀមក្រៀមដែលលោកហាលហ្នឹងយកទៅត្រាំទឹកក្នុងព្រៃហ្នឹងលោកត្រាំឲ្យរីករាយហើយលោកឆានទៅទៀតតែអត់មានម្ហូបមានអីទេលោកឆានឲ្យទៅរស់ទៅឆានហើយលោកត្រឡប់មកវិញលោកចូលនៅរោទទៀតជាងកាល3អាទិត្យជាងកាលមួយខែបានលោកមកបិណ្ឌម្ដងអញ្ចឹងលោកឆានតែបាយបាយក្រៀមហ្នឹងលោកធុញលោកចាស់ហ្នឹងពុំចាស់កាលនឹងអត់តន់មានគីមីបាទបាយអាចហាលហើយទុកមួយថ្ងៃហើយយកមកឆានបានដោយសារពេលហ្នឹងអឺបរិស្ថានល្អបានអត់មានបញ្ហាដល់សុខភាពបើឥឡូវហ៊ានតែញ៉ាំអញ្ចឹងទាំងអាចុកពេទ្យញឹកឯងមួយទៀតហ្នឹងឯងអឺតាមពិតក៏សុខភាពមិនល្អដែរព្រះអង្គហាមដែរតើកន្លែងហ្នឹងព្រះអង្គបញ្ញត្តិសិក្ខាបទថាព្រោះវាអាចប៉ះពាល់ដល់សុខភាពអញ្ចឹងព្រះអង្គអត់ឲ្យវិខុសធ្វើអញ្ចឹងផងហ្នឹងព្រះអង្គហាមបញ្ញត្តិសិក្ខាបទត្រូវបាត់ទៀតព្រះអង្គអត់ឲ្យធ្វើអញ្ចឹងផងអញ្ចឹងក្រោយមកវិខុសក៏លែងធ្វើអញ្ចឹងព្រោះព្រះអង្គបញ្ញត្តិសិក្ខាបទដែរអញ្ចឹងលោកនៅមកបិណ្ឌមកអីធម្មតាអាហ្នឹងនិយាយពីដបងនិយាយពីរឿងអ្នកធុញណាលោកធុញក្នុងរឿងឆានហ្នឹងហើយមានស្ដាប់ទៀតបាទអានឹងវាអានិសង្ឃអីយ៉ាងណាអានឹងវាស្រ័យដូចស្មានថានឹងនៅលើចិត្តរបស់យើងឯងចិត្តយើងធុញកទៅពីអានឹងមិនមែនជារឿងកុសលទេការរឿងធុញដែរដូចស្មានថាមិញយ៉ាធុញហ្នឹងយើងជាអកុសលណាឃើញងាកឆានងាកឆានទៅការងារមិនតាន់បានមិនដល់ម៉ោងទៀតបាត់ហើយពោះនៅតាំងឡាយពេលខ្លះមិនតាន់ស្រកបាយផងដល់ម៉ោងឆានត្រង់ណាទៀតបាត់ហើយហើយបើបនខ្លះវិញឆាប់បាយឆានម៉ោង7ជាងឯម៉ោង10បាយខាងទៀតបាត់ហើយតាន់ហើយផងទៅឆានបាយបានមិនម៉ាត់វាចាំ11ជាងឯទៅវាអាចរៀងស្រកពោះបានឆានបានរៀងច្រើនបន្តិចហ្នឹងឯងអានតទៀតអញ្ចឹងអារឿងដូចថាក្នុងន័យតែមួយទេបងផានផានីផានីដែលសួរអំពីរឿងរមរឿងច្រៀងអីមិនដូចគ្នាអញ្ចឹងរឿងហាល្ងាចក្តីរឿងរមរឿងច្រៀងអីហ្នឹងដូចគ្នាតោះលើសល់ចំក្រោយញោមម៉ាណេលីលឹមចំក្រោយគេអរអ្នកលើកដៃស្នាប៉ាន់ក៏លោកចាស់គ្រូលីដំណាងគេដែលលោកប្រាប់លឺលឺអរគុណអ្នកសុខមកតងមានចូលឡើងក្នុងដំណេកសុខតែបាទីបាទថ្ងៃអាវមានជំនួសទីមួយទៀតសត្វហ៊ុនចាស់គ្រូកន្លែងដែលថាហេតុមិនទៅទុកមានពីរយ៉ាងនោះចាប់ពី
គឺថាយើងចាប់ពីជាថាមានបរិបាលថាទៅឲ្យគេវិញចាំបើសិនជាយើងរងមិនចោលឃើញហើយយើងប្រព្រឹត្តតែយើងទៅបាទហើយទីទីនៅតាមសំសងទីរឿងបើទៀតបាទទៀតដល់ទៅដល់ចាំងនឹងកន្លែងទី8មិនចាស់ព្រោះតែថាសិនទៅជាមេគ្រឿងធំអឺតាមក្នុងនឹងតែស្ថាបិកថាទីតាក់នឹងអត់អត់នឹងបាក់មកពីខាងខាងតែមកពីខាងទៅគឺទីផងផ្លាស់ផងតែលោកលោកតិចតិចតិចនេះក៏មកទីតែទៅខ្ញុំមកអាចនិយាយទីដែលខ្ញុំតាមខ្ញុំអឺណែអញ្ចឹងតតងទៅនឹងចំនួនទី1តតងនឹងមេរៀនសាមញ្ញតតងនឹងការរើសប្រាក់បានក្នុងអាណាបាតរបស់សិក្ខាបទកាន់ប្រាក់បើយើងរើសបានហើយយើងត្រូវទុកឲ្យគេចុះបើអត់ឃើញម្ចាស់នឹងអត់មករវិញទេអឺយើងប្រើប្រាស់ទៅប៉ុន្តែនៅមានអាការតាំងចិត្តយ៉ាងថាបើសិនជាម្ចាស់គេមករកលុយនឹងវិញត្រូវតែសងគេវិញទោះបី1ខែ2ខែ3ខែ1ឆ្នាំ10ឆ្នាំ20ឆ្នាំក៏ដោយគឺរបស់ហ្នឹងយើងត្រូវតែតាំងចិត្តថានឹងសងគេវិញណែអាហ្នឹងគឺអត់ជាបញ្ហាទេញាតិញោមណែហើយអ្នកខ្លះគាត់អញ្ចឹងគាត់ថាមានអ្នកខ្លះគាត់រើលុយបានអញ្ចឹងគាត់អត់ហ៊ានចាយខ្លួនគាត់ទុកយូរអត់ឃើញម្ចាស់គាត់យកទៅធ្វើបន់ហើយដល់ពេលថ្ងៃក្រោយមកម្ចាស់គេមករកដឹងអត់ហ៊ានព្រោះគាត់ថាយកលុយធ្វើបន់ឲ្យអាលុយរើហ្នឹងក៏អត់មានយកចាយខ្លួនគាត់ផងអាហ្នឹងក៏វាបានបន់ដែរប៉ុន្តែយើងត្រូវទំនួលខុសត្រូវគឺត្រូវសងគេវិញព្រោះហ្នឹងវាមិនមែនជារបស់យើងទេហ្នឹងហើយអញ្ចឹងត្រូវតាំងចិត្តអញ្ចឹងញាតិញោមទៅយកបើយើងយកទៅចាយយកទៅធ្វើបន់ក៏ដោយបើគេមិនទាត្រូវតែសងគេវិញអាហ្នឹងទៅជាការសំគួរសម្រាប់អ្នករើណែមែនឬហើយចង់បានយកជារបស់ខ្លួនទេអាហ្នឹងមិនហៅតែរើសអាហ្នឹងហៅតែយកហើយណែតែក៏យើងអាវាផ្លេចហើយអាយូរយូរទៅវានឹងផ្លេចហើយណែទុកយូរទៅគេអត់មកទីប៉ុន្តែបើសិនចាំមកបានដឹងភិនភាកលុយហ្នឹងឬគេនិយាយកន្លែងណាអីហ្នឹងអាចប្រកាសប្រាប់ឲ្យគេដឹងថាអូចំនួនភិនភាកលុយហ្នឹងប៉ុណ្ណឹងដូចអ្វីដែលយើងរើសបានមែនអាហ្នឹងគួរតែសងគេគួរតែឲ្យគេវិញទើបជាការសំរុំហ្នឹងហើយហើយកំចង់ទាសគុណអីណាហ្នឹងក៏ជាចិត្តបន់មួយដែរណាមួយទៀតអាតកតងទៅនឹងរឿងដូចការប្រៀបធៀបអំពីភ្លៀងធំមិនហ្នឹងសួរភ្លៀងធំមហាមេឃឬភ្លៀងធំអញ្ចឹងមានន័យថានេះគ្រាន់តែជាការប្រៀបធៀបទេភ្លៀងធំគឺផ្ដល់នៅភាពត្រជាក់ត្រជុំហ្នឹងហើយផ្ដាល់នៅការត្រជាក់សិលដូចជាភ្លៀងដែលធំមកធ្វើឲ្យមនុស្សសុបាយសនុកសុកស្រួលអាចធ្វើស្រែចម្ការបានដល់ងាយស្រួលយ៉ាងណាសិលហ្នឹងដូចជាភ្លៀងមហាមេឃដែលមកធ្លាក់ទឹកភ្លៀងមកដល់ល្អឲ្យអ្នកស្រុកឲ្យអ្នកស្រែឲ្យអ្នកភូមិញ៉ាំងទឹកធ្វើស្រែធ្វើចម្ការបានយ៉ាងសុកស្រួលសនុកសុកស្រួលយ៉ាងណាសិលគឺធ្វើឲ្យមនុស្សសុខស្រួលដូចជាភ្លៀងធំអញ្ចឹងណាអ្នកស្រែទាំងឡាយនឹងចូលចិត្តសុបាយចិត្តទៅពេលដែលមានភ្លៀងធ្លាក់
ណាធ្វើឲ្យមនុស្សសុខស្រួលយ៉ាងណាបើមនុស្សអ្នកមានសិលនៅក្នុងខ្លួនហើយនឹងធ្វើឲ្យបានសេចក្តីសុខដូចគ្នាដែរបាទនឹងប៉ុណ្ណឹង